ថ្ងៃហ្នឹងចេញសម្ដែងរឿងអំបងបងប្អូនអើយម្ដងតែថតបង្ហាញមុខអីបានយូរយូរអីចឹងណាថតខ្លីៗតែថ្ងៃនេះថតចេញសម្ដែងរឿងភាគ1ជីវិតស្ត្រីមេទេសហ្នឹងបងប្អូនរឿងរបស់ខ្ញុំនេះគឺថាចេញដល់ភាគទី10000ណាបងប្អូនទី10000អញ្ចឹងអានេះភាគ1បងប្អូនចូលជួយតាមដានទស្សនា page របស់ខ្ញុំផង អើយមួយថ្ងៃមួយថ្ងៃថាវល់ទៅនៅចក្រានបាយទេមិនដឹងថាធ្វើម្ហូបអីទេបងប្អូនគិតចុះគិតឡើងសឡក់សឡឹងសឡក់សឡឹងមកជូរឆាមានតែប៉ុណ្្នឹងអត់មានម្ហូបអីប្លែកដូចតុកកាយទេបងប្អូនអត់មានចេះឆ្នៃអីទេចេះតែអញ្ចឹងអញ្ចឹងម្ហូបបែបស្រុកស្ែងអញ្ចឹងហើយបើថារឿងប្រហុកចំហុយផ្អកជៀនផ្អកឆាគឺជំនាញរបស់ខ្ញុំហ្មងបងប្អូនឲ្យតែថាចង់ប្រហុកចំហុយប្រហុកច្រាមឆៅហ្នឹងគឺទុកចិត្តលើខ្ញុំទៅតែបើថាម្ហូបណាឆ្ងាញ់ឆ្ងាញ់ប្លែកប្លែកអីហ្នឹងអត់ចេះទេចេះតែអញ្ចឹងម្ហូបខ្សែខ្សែអញ្ចឹងហើយរឿងជីវិតស្ត្រីផ្ទះភាគមួយដែរមិនដឹងខាងណាក្បាលខាងណាកតុយទេបងប្អូនហើយតួអង្គមិនដឹងថាមានប្រហែលអ្នកទេគ្រាន់តែថ្ងៃនេះគឺចេញតែមួយបងប្អូនមើលសិនអញ្ចឹងណាហើយធ្លាប់ទៅរដងអៀតកាមេរ៉ាខ្មាស់បងប្អូនមែនតើជាពិសេសមិត្តភ័ក្តិនៅក្នុងបណ្ដាញសង្គមតែម្ដងបងប្អូនអើយមិនដែលហ៊ានបង្ហាញមុខទេខ្លាចគាត់ប្រអាប់ខ្លាចគាត់អីអញ្ចឹងថ្ងៃនេះគឺថាដាច់ចិត្តសម្រេចចិត្តផុសមែនតើហ្នឹងហើយរឿងភាគមួយរបស់ខ្ញុំនេះដែរមិនដឹងថាបញ្ចូលសំឡេងពីណាទៅណាទេមិនដឹងបញ្ចូលសំឡេងពីអីទេបងប្អូនអត់ដឹងថាអត់មានអីនិយាយដល់ពេលអញ្ចឹងនៅតែតាក់ទៅទៅតតបហ្នឹងរឿងរបស់ខ្ញុំហ្នឹងវល់ចុះវល់ឡើងនេះដូចរបៀបថាជីវិតខ្ញុំនៅវល់នឹងចក្រានបាយអញ្ចឹងដែរណាមិនដឹងថាមានមនុស្សស្អីប្រហែលអ្នកទេវល់ដូចខ្ញុំមួយថ្ងៃមួយថ្ងៃអត់ដឹងធ្វើម្ហូបអីទេគិតម្ហូបនេះម្ហូបនោះអត់ចង់បើថាទៅទិញបន្លែទៅទិញត្រីទិញសាច់វិញនៅឈរគិតឈរសន្លក់ឈរសន្លឹងហ្នឹងហើយអត់ដឹងថាត្រូវឡអីមិនដឹងថាត្រូវធ្វើអីគិតនេះគិតនោះគិតចុះគិតឡើងម្ហូបមិនដែលដែរជំសួរឆាពី3ថ្ងៃជាប់គ្នាសន្លក់2ថ្ងៃជាប់គ្នាអីក៏មានដែរបងប្អូនហើយបើរឿងពីម្ហូបតែថាចូលចិត្តវិញណាបើថាអត់ចិនណាយបើថាចង់ហូបរាល់ថ្ងៃមានតែផ្អកប្រហុកហ្នឹងហើយបងប្អូនប៉ុន្តែយើងមិនអាចហូបរាល់ថ្ងៃបានទេយើងត្រូវរហូតសឡមានទឹកសឡមានបន្លែមានអីចឹងណាប៉ុន្តែសឡដែលអត់ចេះធុញរបស់ខ្ញុំហ្នឹងគឺដូចខ្ញុំប្រាប់ចឹងម្ហូបដែលខ្ញុំអត់ចេះធុញហ្នឹងគឺរបស់ផ្អាប់ប៉ុន្តែយើងអឺហូបរាល់ថ្ងៃនោះវាអត់កើតអញ្ចឹងហើយមានទៅរនឹកម្ហូបណាដែលមានបន្លែច្រើនអញ្ចឹងហើយក៏ចេះតែនឹកឃើញកែច្នៃទៅច្នៃចុះច្នៃឡើងសឡក់ដែរមួយថ្ងៃមួយថ្ងៃនឹកឃើញទៅរឿងសឡក់ហើយសឡក់ក៏មិនមែនមានតែមួយប្រភេទទេមានសឡក់នេះសឡក់នោះវាច្រើនមុខច្រើនមែនតើវាខុសគ្នាអញ្ចឹងណាម្ហូបសឡក់ឈ្មោះថាសឡក់ប៉ុន្តែសឡក់នេះមានសឡក់ផ្ទីសឡក់អឺខ្នោសឡក់ផ្លែចេកឬក៏សឡក់តាពាំងអីចឹងណាសឡក់អត់ឈប់សឡក់ច្រើនពេកទៅចង់សលាវវិញឥឡូវទៅរៀបរាប់ច្រើនពេកវែងឡាយឥឡូវដល់វគ្គសឡរបស់យើងឆ្អិនហើយដល់វគ្គតួឯករបស់យើងនេះទៅដួសសឡយកមកញ៉ាំហើយបងប្អូនមើលមុខតួឯកហើយតួឯកស្ត្រីមេផ្ទះបងប្អូនតបពីដួសហើយមុខតួឯករបស់យើងនេះដែរគឺថាទៅតែខ្ទាតប្រេងដែលជៀនពងទានៅជាប់មុខនៅឡើយទេបងប្អូនអើយត្រូវឡើង2 3កន្លែងឈឺមែនតែនបងប្អូនដល់ចង់ទៅយំទេអាពេលខ្ទាតឥឡូវនេះវារៀងក្រៀមក្រៀមតិចហើយបងប្អូនហើយអត់ទាន់បានរកអីលាបទេលាបតែទឹកឃ្មុំអីបន្តិចមានមិត្តភក្តិមេមីបងប្អូនក៏ប្រាប់ថ្នាំដែរតែអត់ទាន់បានទៅទិញហើយអត់ទាន់បានទៅទិញទេក៏នៅចាំថាថ្ងៃអាទិត្យបានទៅទៅទិញអញ្ចឹងណាឥឡូវវានៅជាំខ្មៅពី3កន្លែងកន្លែងនេះខ្ទាតត្រូវបន្ទាប់ពីរៀបរាប់រួចអស់ទៅបងប្អូនភាគ1របស់យើងគឺថា slash តែប៉ុណ្ណេះសិនចាំតាមដានភាគក្រោយ Ha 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 ha!